No no come on. Hey hey បងប្អូនផងក៏អាចដកតែខ្ញុំអត់កូនវាថាណាមកជួយកថាណាមកជួយថាណាតាហាយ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 អីកូនជួឈីណូមឈីណូមមកកូនណូមមកណូមដាក់ណាស្អិនណាដាក់ម៉ៅអឺណូមម៉ៅកូននៅក្នុងនោះឡៃអឺដាលទីអឺណូមណាកូន